ថ្ងៃនេះយើងរៀនរបៀបចែកលេខក្បៀសរបៀបចែកលេខក្បៀសអញ្ចឹងដំបូងឡើយខ្ញុំដាក់លេខក្បៀសចែកលេខក្បៀសគឺយក32 3ក្បៀស2ចែកឲ្យ2អញ្ចឹង3ក្បៀស2ចែកឲ្យ2នៅពេលដែលឃើញក្បៀសនេះយើងលុបក្បៀសនេះមួយរំកិលក្បៀសមកខាងនេះគឺយើងត្រូវថែម0អញ្ចឹងខ្ញុំលុបក្បៀសនេះចោលទៅនៅសល់32ហ្នឹងខ្ញុំថែម0លើនេះមួយឃើញអញ្ចឹងវាអាចចែកបានដែរព្រោះវាអស់ក្បៀសហើយអញ្ចឹងចែកបានអញ្ចឹងយើងដាក់លេខមិនឲ្យវាប្រហែលដែរបើខ្ញុំដាក់លេខ2 2 0ដង0 2 2ដង4 4ខាងនេះគឺវាលើសអញ្ចឹងខ្ញុំដាក់បានតែ1ឯងអញ្ចឹង1 1 0ដងគឺ0 1 2ដងគឺ2អញ្ចឹងវាតម្លាក់យើងដកវាមកគឺសល់1សល់2អញ្ចឹង12ចាក់ឲ្យ20វាអត់ដាច់ទេទៅឯង12ចាក់ឲ្យ20អត់ដាច់ទេអញ្ចឹងទៅថែម0ឡើយនេះ1ហើយទៅកាត់ក្បៀសគឺ120ចាក់ឲ្យ20អញ្ចឹងយើងមានចែកដាច់ទេដាក់ប្រហែលឧទាហរណ៍បើសិនខ្ញុំដាក់5ឡើយនេះខ្ញុំដាក់លេខ5 5 0ដង0 5 2ដង10អានេះ12អញ្ចឹងដាក់បានដាក់បាន6អញ្ចឹង6 0ដងគឺ0 6 2ដងគឺ12អញ្ចឹងឃើញតម្លៃវា0អញ្ចឹងវាឃើញតម្លៃវាឃើញ 1.6 ឬក៏វិធីម្យ៉ាងទៀតនេះបើឃើញ30 3 / 2 3 / 2ស្មើលេខប៉ុន្មានបើសិនយើងធ្វើជាស្វ័យគុណវាមកអញ្ចឹង3 / 2ហ្នឹងវាស្មើជាមួយ32 គុណ10ស្វ័យគុណ11តើឯងអ្នកទាំងអស់គ្នាអញ្ចឹងវាដូចគ្នាអញ្ចឹងខ្ញុំដាក់ថា32គុណ10ស្វ័យគុណ11ចែកជាមួយនឹង2អញ្ចឹងចែកបានដូចគ្នាអញ្ចឹងអាពេលអា10ស្វ័យគុណ11ដាក់ខាងនេះហើយក៏បានដែរគេដាក់គុណ10ស្វ័យគុណ11នេះមកនេះលុបចេញបានអញ្ចឹងមានន័យថាដាក់ប្រហែលដាក់បាន1 1 2ដង2 2តម្លាក់មកបាន1 1ចែកនឹង2អត់ដាច់ចេះថែមតម្លាក់2មកឃើញទេដាក់6 2ដងគឺ12 12ឃើញ0អញ្ចឹងមានន័យថាឃើញ16គុណនឹង10ស្មើគុណ11អញ្ចឹងគេបំលែងឲ្យឃើញ16មិនវិញគឺនិយាយថាយក16នឹងចែកជាមួយនឹង10គឺចែកជាមួយនឹង10នេះ10នេះបោះឡើងលើមានស្មើថាវាបោះឡើងលើគឺស្មើជាមួយនឹង10ស្មើ16គុណ10ស្មើគុណ11អញ្ចឹងវាស្មើជាមួយនឹង 1.6 អញ្ចឹងចែកមួយមួយទៀតវាតែមហាត់មួយទៀតលេខមួយទៀតខ្ញុំយក 3.25 អូខេ 3.25ចែកជាមួយនឹង25អូខេឃើញអស់គ្នា 3.25 ចែកជាមួយនឹង25ចេះឃើញសូននេះនិយាយឃើញក្បៀសឡើង12អញ្ចឹងយករំកិលក្បៀសមកខាងនេះមួយខ្ញុំថែមសូននេះមួយអញ្ចឹងវាចប់ក្បៀសនៅលេខ5នេះ5នេះមួយទៀតអញ្ចឹងយករំកិលក្បៀសមកដល់នេះឲ្យអស់មកថែមសូនឡើងនេះទៀតក៏អត់អញ្ចឹងមានន័យថា2500ចុះឲ្យ3 300មក PM អញ្ចឹងវាអត់ដល់ទេព្រោះថាលេខខាងវាតូចលេខខាងនេះធំជាងអញ្ចឹងយើងត្រូវថែម0ថែម0ឡើយនេះគឺយើងថែម0ឡើយនេះគឺស្មើជាមួយនឹងថែម0កាត់ក្បៀសដូចគ្នាអញ្ចឹងមានថា3000ជាមួយនឹង2000 3000ធំជាងអញ្ចឹងខ្ញុំដាក់បើសិនកន្លែងនេះខ្ញុំដាក់លេខ2ហើយទៅគុណអរនេះគឺ2 5ដង10 10មានដាក់កន្លែងនេះលេខ10ហើយ2 2ដង4 4ខាងមុខនេះ3ហើយអញ្ចឹងវាអត់ដល់
នៅពេលដល់ដល់នេះដាក់លេខឲ្យវាតូចឲ្យវាស្មើគ្នាដាក់លេខ1អូខេដាក់លេខ1 10ដង0 10ដង0 15ដង5 12ដង2អញ្ចឹងបូកដកគុណចាយវាមកលាក់0មក0អានេះត្រឹមសល់5ដែរអញ្ចឹងអានេះសល់ប៉ុន្មានអញ្ចឹង2 2ជាមួយនឹង5អត់កើតទេអញ្ចឹងខ្ចីនេះមួយនេះសល់2នេះសល់12 12ដក5នឹងសល់7ត្រូវទេអូខេត្រូវអញ្ចឹងវាស្មើវាស្មើប៉ុន្មានទៀតត្រូវវាគឺ7750ទៅអានេះផ្លែមកគឺ0ដែរអញ្ចឹង750 750មានថែម0ថែម0ទៀតអត់ថែម0អត់កាត់ក្បៀសទៀតទេថែម0ថែម0អត់ត្រូវកាត់ក្បៀសថែមទៀតទេកន្លែងនេះបើថាថែម0 2ដងបើថាកន្លែងថែម0មួយទៀតខ្ញុំថាថែម0កន្លែងនេះមួយទៀតយល់អូខេអញ្ចឹងខ្ញុំថែម0ហើយណាព្រោះថាខាងនេះវាធំជាងអញ្ចឹងដាក់បានប៉ុន្មានទៀតបើដាក់2ពីកន្លែងនេះបើយើងគិតយើងគិតឲ្យរលាស់ដាក់បើដាក់2គុណ2បាន4ហើយ7ណោះអញ្ចឹងវាលើបាទដាក់3 2 3ដង6អូខេដាក់3បានចេះដាក់លេខ3អូខេអ្នកនរគ្នាឃើញអញ្ចឹង30ដង0 30ដង0 35ដង15អញ្ចឹងដាក់លេខ5ត្រូវទុក1 3 2ដង6 6 6គឺ7អូខេលេខចែកដាច់អញ្ចឹងមានន័យថាអា3ក្បៀស25ហ្នឹងចែកជាមួយនឹង25ស្មើជាមួយនឹង 0.13អូខេអ្នកនរគ្នាឃើញអញ្ចឹងខ្ញុំមើលយកក្រាស់ធ្វើលំហាត់ផ្សេងទៀតលេខផ្សេងទៀតអញ្ចឹងខ្ញុំចូលលេខផ្សេងទៀតលេខដែលមានលេខចាញ់ថាលេខដែលមានក្បៀសសងខាងអូខេអញ្ចឹងលេខដែលមានក្បៀសខាងថាយក 6.3 ចែកជាមួយនឹងប៉ុន្មានដែលលេខស្រួលគិតជាងគេស្រួលគិតតិចមកជួយយក 2 ក្បៀស 4អូខេអញ្ចឹងអានេះកាត់0អានេះក៏0ដូចហ្នឹងអានេះក៏ក្បៀសនេះក៏ក្បៀសមើលខ້ອຍក្បៀសហ្មងបើថាខ្ញុំលុប0ឡើយនេះមួយបើសិនខ្ញុំលុបក្បៀសនេះមួយខ្ញុំថែម0នេះទៅហ្នឹងអូខេបាត់ក្បៀសប៉ុន្តែអានេះវាជាប់ក្បៀសដល់2ខ្ទង់ណោះឃើញទេអញ្ចឹងខ្ញុំលុបក្បៀសនេះមួយម្ដងនេះខ្ញុំថែម0នេះមួយវិញទៀតវាស្មើគ្នាឃើញហើយមកក្រោយក្បៀសគេអត់គិតក៏បានដែរអានេះក្រោយក្បៀសអត់គិតក៏បានដែរអញ្ចឹងតម្លៃរបស់វាឃើញ63ចាយជាមួយនឹង24ដូចគ្នាព្រោះថាមានក្រោយក្បៀសមកខ្ទង់ដូចគ្នាខ្ញុំសម្រួលចោលក៏បានដែរឃើញហើយអញ្ចឹងខ្ញុំដាក់បានហ្នឹងខ្ញុំដាក់អានេះចាយដាច់បើខ្ញុំដាក់3ដល់6 6គុណនេះអត់ដល់ទេអញ្ចឹងដាក់បាន12ឯងអូខេ2 4ដង8 2 2ដង4ចាយមកបូកដកគុណចាយនេះ13 13ដក8សល់ប៉ុន្មានគឺសល់5តែគេអូខេតែ5នេះសល់1នេះចាយដាច់អត់អត់ដាច់ថែម0កាត់ក្បៀសបើថែម0មួយទៀតគឺថែម0តែថែម0ដល់តែ1ចាយដាច់ហើយអញ្ចឹងដាក់បានប៉ុន្មានដាក់បាន6 6 4ដងប៉ុន្មាន6 5ដង3 6 4ដង20 20ប៉ុន្មាន26អូខេ26ដាក់លេខ6ត្រូវទុក2អូខេ6 2ដង12 12បូក2គឺ14ហាអូខេនេះចឹងសល់ប៉ុន្មានសល់6ដែរអានេះសល់
1សម1ថែម0មិនអត់ចាយអាចថែម0ហ្នឹងយើងអត់ថែមទៀតតែថែម0អត់ដល់យើងចាយបានទៀតបើសិនយើងថែម0បើសិនយើងថែម0កន្លែងនេះហើយវាអត់ដល់ទៀតថែម0មួយទៀតត្រូវថែម0កន្លែងនេះមួយទៀតអញ្ចឹងយើងអាចអាយយល់ប៉ុណ្ណឹងអញ្ចឹងខ្ញុំដាក់បានប៉ុន្មានទៀតដាក់ហួយដាក់បាន2ព្រោះនេះ10ដល់លេខ1អញ្ចឹងដាក់បាន2 2 4ដង8 2 2ដង4អូខេអញ្ចឹងនេះ38អានេះលេខសនតាអត់មានអត់មានទេតើគេនេះអត់មានទេខ្ញុំភ្លេចមើលខាងលើអានេះតែថែមសនដាក់អូខេនេះគឺដល់40ទេអញ្ចឹង6 12 6 6 14 សល់ 2 អញ្ចឹងមានសល់ 28 28 គិតមិនអត់បានចែកដាច់មានសល់ 28 តើគេនេះដល់អ្នកគ្នាអានេះសល់ 6 6 ថែម0 បាន 28 អញ្ចឹងដាក់ 5 ដាក់បានប៉ុន្មានព្រោះរត់នេះសល់ 5 ប្រហែលជា 5 អញ្ចឹងដាក់ 55 4ដង205 4ដង20ត្រូវទុក2 5 5ដង25 5ដង25លើសតែនេះគឺលើសចេះលើសមានថាតែពេលលើសយើងធ្វើយើងចាក់ទៅគេចឹងយើងគួរដាក់លេខប៉ុន្មានឲ្យវាលេខឲ្យវាប្រហែលគ្នា